ថែមជួយអ្នកដែលគាត់កាត់លេខត្រូវឲ្យច្បាស់កាត់លេខតម្លៃប្រហែលហើយបូកជាមួយនឹងតម្លៃប្រហែលយល់អត់ឲ្យច្បាស់នោះអ្នកកាត់លេខឲ្យអ្នករៀបរៀបអើមនុស្សមកបកគោមិនតិចទេតោះឥឡូវសូមបញ្ជាក់ម្ដងទៀតសម្រាប់អ្នកដែលគាត់អាឆោដោដៃអើបងបងចង់មើលកាបូបអីទៀតអត់ខមមិនមកម្នាក់មួយមកចាយកកាបូបថ្មីថ្មីឲ្យមើលទៀតនិយាយមានច្រើនអា9មានពណ៌ខ្មៅអត់បងអត់មានស្អីគេអា9ចាមានពណ៌ខ្មៅអត់ក៏សួរមានពណ៌ខ្មៅអត់អត់ទេមានឯឆ្លើយផងទៅតម្លៃ110នេះខ្ញុំថែមជូនជាមួយនឹងចាកាបូបដៃយើងលេខ16នេះតម្លៃ $60$60ណាចាតម្លៃ $60ចាថែមជូនជាមួយនឹងចានេះបងប្អូនអរគ្នានេះA9តម្លៃ110ថែមជូនជាមួយនឹងកាបូបដៃតម្លៃចា $60ហ្វ្រីហើយនឹងជាមួយនឹងអាំងប៉ាវមួយមួយសន្លឹកទៀតបងប្អូនណាចាអាំងប៉ាវមួយសន្លឹកនេះឃើញទេចាចំណេញមែនតែនហ្មងចំណេញមែនតែនហ្មងចាទិញកាបូបមួយហើយបានកាបូបមួយហើយបានអាំងប៉ាវទៀតចាអាំងប៉ាវហ្នឹងបច្ចៈជួយបងប្អូនឲ្យហាយថានៅក្នុងអាំងប៉ាវហ្នឹងមានតម្លៃ$10មានលុយសុទ្ធ$10រហូតដល់$500អញ្ចឹងនៅក្នុងហ្នឹងបងប្អូនទិញជាមួយនឹង skin careជាមួយនឹងប្រអប់នេះចានៅក្នុងនេះវាមាន$142 $142$142យើងមានជាមួយនឹង Colossi Q10 ចាស្រាយសមុទ្រហើយនឹងខាត់ស្បែកហើយនឹងឈុតព្យាបាលស្បែកមុខចាហើយនឹងជាមួយនឹងឡេសតហើយនឹងឡេលាបហើយនឹងសក្រាប់ហើយនឹងសរុបតាំងស្បែកមុខអីចឹងទៅអញ្ចឹងមកឈុតហ្នឹង$142យើងថែមជូនជាមួយនឹងអាំងប៉ាវមួយតែម្ដងអាំងប៉ាវមានចាប់ពី$10រហូតដល់$500បងប្អូនណាចាហើយក៏ដូចគ្នាជាមួយនឹងកាបូបបងប្អូនអរគ្នាចាចង់មើលអីគេគឺយើងយកជូនឲ្យបងប្អូនមើលកាបូបនេះផងដែរគឺតម្លៃ$150$150យើងថែមជូនជាមួយនឹងបងប្អូនណាចា$150យើងថែមជូនជាមួយនឹងចាអាណាទេមិញអូននេះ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 ឥឡូវថែមមកនេះអាណាគេមានស្តុកខ្លះនោះអត់អីទេនេះស្អីគេអត់ទេអានឹងតារាហ្នឹងយកថ្មីហ្នឹងហ្នឹងហើយសុំមើលកាបូបញ៉ាំការត្រូវមនុស្សចាស់នេះស្អាតស្អាតច្រើនណាស់បងនេះបងខមមិនមកចង់មើលលេខប៉ុន្មានចាយយកឲ្យមើលអានេះប៉ុន្មាននេះឥឡូវខ្ញុំថែមជូនជាមួយនឹងកាបូបនេះ
តម្លៃ100ដុល្លារជូន free តែម្ដងបងប្អូនណាចាអញ្ចឹងបងប្អូនទិញជាមួយនឹងកាបូប A2 150ដុល្លារខ្ញុំថែមជូនជាមួយនឹងកាបូបដៃចាតម្លៃ110 free ឲ្យបងប្អូនមួយអញ្ចឹងមានថាបងប្អូនទិញជាមួយនឹងកាបូប A2 តម្លៃ150ដុល្លារថែមជូនជាមួយនឹងកាបូបតម្លៃ110ដុល្លារ free ហើយនឹងអាងប៉ាវមួយប៉ាវសន្លឹកទៀតចា៎តាមមួយសัญลักษณ์អញ្ចឹងមានតែថ្ងៃនេះទេបងប្អូនដឹងស្រាប់ហើយថាកាបូបនេះគឺខ្ញុំលក់ចា2ឆ្នាំជាងហើយប៉ុន្តែគឺយើងអត់ដែរមានពេលបានឡាយទេពីព្រោះខ្ញុំលក់នៅក្នុងเพจមង្គល Collection តែចាឡាយចប់មកទិញតម្លៃដូចដើមមកបងប្អូនតម្លៃដូចដើមអូនចាតម្លៃដូចដើមអញ្ចឹង150ដុល្លារគឺពេញ150ដុល្លារប៉ុន្តែនៅក្នុងការឡាយនេះគឺខ្ញុំថែមជូនជាមួយនឹងកាបូបតម្លៃ110ដុល្លារ free ហើយនឹងជាមួយនឹងហាងបាងមួយណាបងប្អូនចាបងលេង8បងយកលេង8មែនបងបងខមមិនមកបង880អូនលេង880លេខ880លេខAM នេះស្អាតស្អាត480ពាក់ញ៉ាំការកម្មវិធីផ្សេងផ្សេងបានទាំងអស់បងប្អូនណាចាលេខ8ហ្នឹងគឺស្អាតតែបងប្អូននេះ80ដុល្លារហើយយើងញ៉ាំយើងកាន់ញ៉ាំការគេក៏បានហើយនឹងយើងថែមជូនជាមួយនឹងចាយើងថែមជូនជាមួយនឹងសិលឹកឆ្នោតមួយហើយនឹងថែមជូនជាមួយនឹងកាបូបដៃមួយហ្វ្រីចាកាបូបដៃមួយហ្វ្រីទិញមួយបានមួយហើយបានអាំងប៉ាវទៀតទិញមួយបានមួយហើយបានអាំងប៉ាវនៅក្នុងឱកាសលោកមែនតើចូលឆ្នាំចិននេះបងប្អូនណាទិញមួយបានមួយហើយនៅឱកាសនៅក្នុងឱកាសចូលឆ្នាំចិននេះបងប្អូនចា៎អញ្ចឹងបងប្អូនចង់មើលអីទៀតបងប្អូនខមមិនមកណាចា៎គឺពួកយើងខមមិនអ្នកមួយមកចាយយមើលណាជាមួយនឹង promotion នេះជូនបងប្អូនទាំងអស់គ្នាចា៎ promotion ថែមអាំងប៉ាវថែមជូនបងប្អូនចា៎ឥឡូវនេះកាបូប100កាបូប A1 តម្លៃ180ដុល្លារនៅសល់150យើងថែមជាមួយនឹងចា៎កាបូបតម្លៃ180តម្លៃ180បងប្អូនណាចា៎កាបូបតម្លៃ180ដុល្លារណាកាបូបតម្លៃ180ដុល្លារណាបងប្អូនចាអញ្ចឹងមានន័យថាទិញកាបូប150ដុល្លារខ្ញុំថែមជូនជាមួយនឹងកាបូប180 free ហើយនឹងខ្ញុំថែមជូនជាមួយនឹងចាអាំងប៉ាវមួយសម្លឹកណាបងប្អូនណាចាតោះឥឡូវយើងធ្វើការចង់បានអីចង់មើលអីបងប្អូនមើលសិនណាបងបងខមមិនម្នាក់មួយមកចង់មើលអីទៀតចាយកមើលចង់មើលអីខ្ញុំយកឲ្យមើលអាកាសល្អនេះអាកាសនេះល្អទិញកាបូបមួយបានថែមកាបូបមួយហើយបានអង្កើចូលខាងចិនទៀតសុំមើល A4 មកសុំមើល A4 ចា4នេះ A4 ណានឹងដៃនៅ box ពីនេះ A4 នេះតម្លៃ80ដុល្លារអូនទិញ A4 80ដុល្លារនៅក្នុងការ line នេះគឺបងថែមជូនជាមួយនឹងកាបូបដៃតម្លៃ60ដុល្លារ free ហើយនឹងថែមជូនជាមួយនឹងអាំងប៉ាវមួយណាចាឲ្យស្ងាត់ឲ្យលេខ8នេះក៏ដូចគ្នា80ដុល្លារយើងថែមជូនជាមួយនឹងកាបូប60ដុល្លារមួយហើយនឹងយើងថែមជូនជាមួយនឹងចាអាំងប៉ាវមួយចាអញ្ចឹងបងប្អូនអាចកលាក់លេខបានណាចាអាចទម្លាក់លេខបានណាសំណប់ចិត្តអាចទម្លាក់លេខបានអាចទម្លាក់លេខបានចាបងចង់បានមានណាទម្លាក់លេខមកបងចាតោះឥឡូវបងប្អូនអាចកលាក់លេខបានណាសំណប់ចិត្តតោះ80ដុល្លារអញ្ចឹងតម្លៃធម្មតាបងប្អូនដឹងហើយចូលក្នុងពេញមង្គល collection ទៅគឺឃើញហើយថាតម្លៃពេញគឺប្រមាណហើយយើងអត់ដែរមាន promotion ទេប៉ុន្តែដោយសារឱកាសចូលឆ្នាំអញ្ចឹង80ដុល្លារខ្ញុំថែមជូនជាមួយនឹងកាបូបដៃ60ហើយនេះថែមជូនជាមួយនឹងអាំងប៉ាវមួយអញ្ចឹងបងប្អូនមើលអីមើលទៅណាចាអញ្ចឹងនេះនៅក្នុងនេះបងប្អូនចង់មើលអីខ្ញុំយកកាបូបឲ្យមើលហើយមួយទៀតសម្រាប់កាបូបនេះគឺយើងមានការថែមជូនជាមួយនឹងអាំងប៉ាវ free ណាបងប្អូនចាយើងថែមជូនជាមួយនឹងអាំងប៉ាវឥឡូវនេះខ្ញុំសូមបើកជូនជាមួយនឹងកាបូបលេខ14ណាលេខ14ចាបងប្អូនណាចា A8 នៅកំពង់ស្ពឺអរគុណច្រើនបងចាអរគុណអរគុណអូនឃើញគេយក A8 ឯងមិញ
នេះឥឡូវខ្ញុំយកជាមួយនឹងលេខ14ឲ្យបងប្អូនមើលតម្លៃ$150$150នៅក្នុងនេះគឺតលាយមែនតើបងប្អូនណានេះ size M អញ្ចឹងសញ្ញា$180នេះ size L A11 នេះ size L ដូចគ្នាហើយនឹងជាមួយនឹងលេខ10នេះគឺ size L បងប្អូនណាចាលេខ10នេះគឺ size Lអញ្ចឹងអ្នកដែលគាត់ចង់បានកាបូបនេះ$150គឺយើងដឹងហើយអ្នកធ្លាប់កាន់នោះណាអ្នកគាត់ធ្លាប់កាន់កាបូបនោះណាអញ្ចឹងគឺគាត់ដឹងហើយចាតម្លៃ150នេះគឺយើងអាចមានចុះតម្លៃហើយគឺយើងអាច promotion ដែរតើបងប្អូនមកខមមកតែថ្ងៃនេះគឺបងប្អូនទិញជាមួយនឹងកាបូបនោះណានេះខ្ញុំថែមជូនជាមួយនឹងកាបូបចាតម្លៃ110ឲ្យមួយអញ្ចឹងទិញមួយថែមមួយហើយខ្ញុំថែមជាមួយនឹងអាំងប៉ាមួយទៀតនេះបងប្អូនខ្ញុំថែមជាមួយនឹងអាំងប៉ាវឲ្យមួយទៀតណាចាអត់តអាកាសនៅតអាកាសនៅមានបងប្អូនខមមិនចង់បានអីយកទៅហើយចង់បានអីបងប្អូនខមមិនបានមួយបានកាបូបមួយហើយបានអាំងប៉ាវទៀតចាទិញមួយថែមមួយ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 ណាបងប្អូនចាអញ្ចឹងបងប្អូនចង់មើលអីគេបងប្អូនអាចមើលបានហើយនៅក្នុងនេះទៀតបងប្អូនណាចានៅក្នុងនេះចំពោះ skin care ផងយើងចំពោះ skin care ផងយើងទិញរយៈពេលទិញចំនួនចា$142នេះផលិតផលនេះ142គឺយើងបានជាមួយនឹងអាំងប៉ាវមួយនៅក្នុងអាំងប៉ាវនោះគឺមានចាប់ពី10ដុល្លារឡើងរហូត$1500អញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងចាផលិតផលយកទៅប្រើប្រាស់អញ្ចឹងមានឈុតជាបានស្បែកមុខឡេចាឡេសុតហើយនឹងឡេប្រភេទឡេលាយហើយនឹង Color CQ 10សារាយអញ្ចឹងនៅក្នុងហ្នឹង$142គឺយើងនឹងហ្វ្រីជូនជាមួយនឹងអាំងប៉ាវចាសម្រាប់ចូលឆ្នាំថ្មីបងប្អូនអរគ្នាអាំងប៉ាវនៅក្នុងហ្នឹងមានចាប់ពី10ដុល្លារឡើងរហូតដល់$20 $50 $100និង $500អញ្ចឹងបងប្អូនចា៎ទិញមួយឈុតហើយបានអាំងប៉ាវទេបងប្អូនចា៎ចា៎ទិញមួយឈុតហើយបានអាំងប៉ាវទៅទៅរួចចា៎ថ្លៃផលិតផលបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានគឺគាត់អាចទម្លាក់លេខបានទម្លាក់លេខបងប្អូនណាគាត់តងមកខាងក្រុមការងារយើងក៏បានលោកមិនលោកជំទាវបងចង់សួរពីអីគេបងពីកាបូបឬក៏ចង់សួរពីផលិតផលបងផលិតផលមកឈុត142ផលិតផលមួយឈុតនេះ142បងណាចាស់ហើយកាបូបនេះយក A14 បាទអរគុណច្រើនបងយក A14 ហ្នឹងបងអរគុណច្រើនយក A14 ហ្នឹងបងអូនបាទគាត់យកហ្នឹង A14 ថែមជូនជាមួយនឹងកាបូបនេះមួយ A14 ថែមជូនជាមួយនឹងកាបូបនេះមួយ150បានអាំងប៉ាវមួយហើយនឹងបានជាមួយនឹងចាកាបូបនេះមួយណាចាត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 ាអញ្ចឹងបងប្អូនទាំងអស់គ្នាចាឥឡូវនេះបងប្អូនអាចតម្លាក់លេខបុកទីតាំងបានឬមួយក៏បងប្អូនចង់បានអីបងប្អូនអាចអ៊ីនបុកមកព្រៀងព្រៀងមកឬមួយក៏បងប្អូនចាយកអីតើបងប្អូនចង់បានអីទៀតចង់មើលអីទៀតណាអាចតម្លាក់លេខបានកាបូបស្អាតថ្មីថ្មីប្រែន180 discount សម150ណាបង180 discount សម150ចាំមកដល់នេះតាំងតាំងបង8សូមយកកាបូបថែមពណ៌សាច់បងអូខេអូខេអត់អីសហការីយើងតែទៅចាំប្រាប់ទៅថាថែមកាបូបពណ៌អីពួកអីអញ្ចឹងចាតោះឥឡូវសម្រាប់អ្នកដែលគាត់ទិញកាបូបនៅក្នុងថ្ងៃនេះគឺបានហ្វ្រីជាមួយនឹងអាំងប៉ាវហើយនឹងអ្នកដែលគាត់ទិញជាមួយនឹង skin care ថ្ងៃនេះ
គឺ free ជាមួយនឹងអាំងប៉ាវដូចគ្នាអញ្ចឹងបងប្អូនអាចកលាក់លេខមកពីតាមមកបានចាក្រហមបងបងយកពណ៌ក្រហមមែនបងបង comment ឲ្យលេខ1មកក្រហមអាទូចវាមានអាទូចមានធំមកអានេះអាទូចអា4នៃចាយពាក់នឹងមែនបង A4 មាន2ពណ៌ពណ៌ក្រហមហើយនិងពណ៌ខ្មៅនេះ A4 ហ្នឹងA4 ហ្នឹងយើងកាន់អញ្ចឹងក៏បានស្គីដូចខ្ញុំអញ្ចឹងក៏បាន80អញ្ចឹងអានេះបើសិនជាអត់មាន promotion ឥឡូវហ្នឹងទេគឺ80ពេញហ្នឹងជាមួយបើ2ឆ្នាំជាងហើយតម្លៃចប់80ពេញទៀតហើយនេះទាន់ចាយនៅឡាយណាអញ្ចឹងសម្រាប់អ្នកដែលគាត់យកទៅអញ្ចឹងគាត់អាចអ្នកដែលគាត់ចង់បានគឺគាត់អាចតម្លាក់លេចូលមកឡើងបានអញ្ចឹងសម្រាប់អ្នកមើលនៅក្នុងការឡាយនេះអ្នកមើលនៅក្នុងការឡាយនេះយើងសូមសម្រាប់5នាទីតិចទៀតយើងឡាយទៀតតែបងប្អូនណាដែលសារឲ្យខ្ញុំរៀងជុកជើងអញ្ចឹងខ្ញុំសូមសម្រាប់5នាទីខ្ញុំឡាយទៀតណាបងប្អូនអញ្ចឹងយើងមើលឲ្យហើយចាយើងមើលឲ្យអូនចាំអូនឲ្យគាត់មើលកាបូបឲ្យហើយទៅគាត់ចង់ខមមិនអីគេ5នាទីទៀតយើងឡាយទៀតហើយអញ្ចឹងណាមើលផងមានអីអញ្ចឹងណានេះបងប្អូននេះកាបូបថ្មីនេះនៅល្អល្អនេះនៅម៉ូតច្រើនបងប្អូនអាចមើលបាននេះសហការយើងលើកឲ្យមើលស្អាតស្អាតបាទចាំបងប្អូនអស់គ្នាដែលចង់បានកាបូបស្អាតស្អាតបាទចាតែណាថ្ងៃនេះប្រម៉ូសិនផ្កាធំហ្មងបាទអត់ដែលឡាយលក់ទេទំនើបនេះទេគឺឡាយលក់កាបូបបាទដោយសារចិត្តចូលឆ្នាំចិនបាទហើយ5នាទីទៀតបាទចាយចូលឡាយវិញហ្នឹងបាទអញ្ចឹងបងប្អូនដែលចង់បានកាបូបអីឥឡូវមើលលេងៗសិនទៅបាទបាទបងស្រីណែតបាទខាងលក់មន់អាំងនគរីរមបាទ A8 បាទខាងត្រែកតាយើងបាទសូមអរគុណច្រើនបាទហើយបងសុតទៀតបាទសូមលេខទូរស័ព្ទ077បាទតម្លាក់មកតែអត់ដឹងថាយកអីគេបាទចាំជួយដាក់ផងមកលេខកូនលេខម៉ានអីលេខម៉ានបាទនិយាយទៅកាបូបនេះដែរប្រម៉ូសិននេះបងប្អូនមើលទៅ page មង្គល collection ណាបាទឃើញលក់តម្លៃប្រហែលគឺប៉ុណ្ណឹងដាច់ថ្លៃហ្មងបាទថ្ងៃនេះលក់ហិចថែមទៀតបានមានជូនអាំងប៉ាវទៀតបាទអញ្ចឹងពិសេសតែម្ដងបាទបងប្អូនទាំងអស់គ្នាដែលចង់បានកាបូបឲ្យស្អាតស្អាតនេះបាទអញ្ជើញមកបាទហើយបើថាបងប្អូនប្រុសអីបាទចង់ទិញជូនភរិយាចង់ទិញជូនសង្សារអីអត់ពិបាកទេបាទដោយសារនេះយើងមានប្រអប់ស្អាតស្អាតចឹងយើងខ្ចប់ហើយដាក់ទៅគឺលក្ខណៈថាឃើញទៅគឺថ្លៃធូរតែម្ដងបាទបាទបងសុខុម A1 បាទ A1 ហ្នឹងចង់បាន A1 ឬក៏មិនបាទបើថាចង់បានបាទតម្លាក់លេខទូរស័ព្ទបាទអមម៉ាក់ស្រឡាញ់កូនបាទចង់បាន A11 បាទ A11 បាទសុំ A11 នេះមកបាទនោះ A11 នៅខាងក្រោយបាទអូធំស្អាតតែម្ដងបាទចង់ដាក់អីក៏បានដែរបាទចាំបងប្អូនទាំងអស់គ្នាដែលចង់បានកាបូបចង់បានឲ្យស្អាតស្អាតបាទអញ្ជើញបានបាទបងស៊ូយីនបាទ A4 បាទ A4 បាទនេះ A4 បាទកាបូបតូចនេះបាទ A4 ហ្នឹងតម្លៃ$80បាទតម្លៃ$80បាទមានពណ៌ក្រហមហើយពណ៌ខ្មៅបាទមានពណ៌ក្រហមមានពណ៌ខ្មៅបាទបងអនឡាញបាទ A14 បាទ A14 ហ្នឹងបងយកមែនបាទអាចជួយខមមិនតម្លាក់លេខទូរស័ព្ទបន្តិចតាមផងបើសិនជាបានបាទវឺតវឺតមកលឿនលឿនមកតាមថ្ងៃនេះមួយថ្ងៃទេបាទដោយសារចែកដល់ណាអ្នកលក់ផ្ទាល់ថ្ងៃហ្នឹងឲ្យកាបូបដូចដឹងស្រាប់អាចដែរឡាយលក់ទេទៅតែថ្ងៃនេះទេបាទហើយថ្ងៃនេះគឺដាក់ប្រម៉ូសិនកប់ហ្មងបាទផុតពីថ្ងៃនេះទៅបាទអាចទិញហាងអីគឺតម្លៃធម្មតាបាទតម្លៃពេញថ្លៃបាទសំអូនបាទចង់បាន A4 បាទអញ្ជើញបានបាទ180ដុល្លារមានពណ៌ក្រហមនិងពណ៌ខ្មៅបាទបងប្អូន